សួស្តីបងប្អូននេះគឺជាសត្វមន់ទឹកបងប្អូនដោយសារយុបមេញកំពុងសោមភ្លៀងធំវាចេញមកក៏ចាប់បានមួយបាទបើកង់3ពេលយុបផាស់ស្អាប់ឥឡូវនេះមិនដាច់ចិត្តធ្វើមហូបទេមកនិយាយរស់តទៀតដោយសារប្រហែលឆ្នាំដែរបានឃើញឥឡូវបានឃើញឥឡូវក៏ប្រលែងវាដើម្បីទុកបន្តពូជទៅថ្ងៃក្រោយគេលោអាចសល់សត្វព្រៃឲ្យបានខ្លះបាទនេះតំបន់ Chinatown ឥឡូវយកមកប្រលែងក្បែរបឹងប្រលែងមកតោះប្រលែងចាប់ដើមប្រលែងវាវាទៅបាយបាទអោះបឹងអើទៅហើយបងប្អូនទៅហើយនោះចូលព្រៃបាទហើយបាទសូមអរគុណពេញដល់ទឹកនេះមានតែប៉ុណ្្នឹងទេបងប្អូនមុនទៅទៅយ៉ាងនេះគេបូមបូមវិញទេ